បាទមីបសួរខ្ញុំមើលរាសីជូនបងប្រុសម្នាក់ហើយខ្ញុំមើលជាទូទៅមិនសំដៅជាក់លាក់ទៅលើអ្វីមួយទេហើយបើបងប្អូនកូនក្មួយដែលតាមដានវីដេអូខ្ញុំនេះហើយហើយចង់ឲ្យខ្ញុំមើលរាសីជូនណាបាទសូមចូល Telegram របស់ខ្ញុំហើយ comment ថ្ងៃខែឆ្នាំកំណើតរបស់ខ្លួនឯងមកនោះខ្ញុំនឹងមើលជូនអត់គិតគូលុយកាក់អីទេណាបាទសាកល្បងមើលលេងទៅអាចជាការកំសាន្តក៏បានបាទយើងមិនឲ្យជឿសុបទៅលើជំនឿអស់ហ្នឹងទេហើយជួនកាលវាមើលទៅវាឈុតវាត្រូវដែរហ្នឹងណាហើយបើគិតថាវាត្រូវអញ្ចឹងយើងរកវិធីការពីទៅថ្ងៃខាងមុខយើងដឹងថាមានអីកើតឡើងអញ្ចឹងយើងរកវិធីការពីវិធីដោះទៅណាបាទវាជាជាងយើងអត់ដឹងសោះជួនកាលនៅក្នុងខែនឹងក្តីឆ្នាំនឹងក្តីខ្លួនយើងចេះតែដាក់រោស៊ីមិនឡើងឯជាដើមអញ្ចឹងហើយយើងសាកល្បងមើលលេងទៅដើម្បីដឹងថាអូអាហ្នឹងវាយ៉ាងម៉េចវាពិតប្រាកដមែនឬក៏អត់ណាហើយបើសិនជាពិតមែនអញ្ចឹងយើងរកវិធីដោះយ៉ាងម៉េចបាទនេះជាចំណុចសំខាន់ដែលខ្ញុំយកមុខវិជ្ជានឹងឯងជំនឿនឹងឯងមកផ្សព្វផ្សាយជូនបងប្អូនកូនក្មួយណាដែលធៀបពិតទៅខ្ញុំចាប់យកជំនាញជំនឿនេះគឺដើម្បីប្រោះសត្វលោកនិយាយអានេះជាភាសាដែលភាសាថាធរអាណាយើងនិយាយបែបហ្នឹងហើយបើធម្មតាយើងនិយាយថាដើម្បីជួយដល់បងប្អូនកូនក្មួយបាទជួយតម្រង់ផ្លូវតម្រង់ទិសដៅដើម្បីតទៅថ្ងៃមុខកុំឲ្យវាមានឧបសគ្គបាទអញ្ចឹងបងប្អូនកូនក្មួយដែលចង់សាកល្បងឲ្យខ្ញុំមើលប្រាប់ឆ្នាំខែថ្ងៃកំណើតចូលទៅ Telegram ឲ្យប្រាប់ថ្ងៃខែឆ្នាំកំណើតឬក៏ឆាតមកខ្ញុំផ្ទាល់មកណាបាទបាទនេះខ្ញុំមើលទៅលើបងប្អូនប្រុសម្នាក់គាត់មានលេខជីវិតលេខខួយណាថាលេខខួយគឺលេខ7ហើយខ្ញុំអត់បានមើលជូនទៅលើលេខខួយទេពីព្រោះវាពាក់ព័ន្ធទៅនឹងទឹះហុងស៊ុយទឹះតកតងនឹងការរស់នៅផ្ទះសំបែងទីកន្លែងឬក៏តកតងទៅនឹងការបញ្ចុះសពអីផ្សេងផ្សេងអស់ហ្នឹងណានៅយើងនិយាយពីទឹះហេងទឹះឆុងទឹះណារៀនទឹះណាមានប្រាជ្ញាទឹះណាផ្ដាល់សុភមង្គលផ្ដាល់អីឲ្យបាទហើយជាក់លាក់បើសិនជាចង់ដឹងអានឹងខ្ញុំជម្រាបជូននៅថ្ងៃក្រោយទៀតណាបាទហើយពេលនេះខ្ញុំជម្រាបជូនតែរាសីទូទៅប្រចាំខ្លួនឬក៏រាសីកំណើតបាទបងប្អូនកើតនៅឆ្នាំរកាខែថោះហើយថ្ងៃថោះម៉ោងរោងបាទនេះជាតម្រាចងក្រងនៅក្នុងក្បួនហ្នឹងណាបាទហើយឆ្នាំរកាគឺមានធាតុទឹកធាតុខាងលើមានធាតុខាងលើបើធាតុរបស់រកាតែម្ដងគឺមាសដកហើយបើធាតុហៅថាធាតុរាសីអាហ្នឹងគឺឬក៏ហៅថាធាតុមេឃណាអានេះមានធាតុទឹកដកបាទធាតុទឹកដកហើយធាតុទឹកដកហ្នឹងឯងគេយកទៅគុណគូរាសីរបស់ប្អូនណាបាទទឹកដកនឹងឯងធៀបមកនឹងដីអញ្ចឹងឆ្នាំកំណើតរបស់ប្អូន
មានន័យថាគឺធាតុទឹកដកគូធៀបជាមួយនឹងដីដីដកបាទបងប្អូនមានធាតុតួខ្លួនដីដកនេះហើយធាតុតួខ្លួនខ្លួនឯងហ្នឹងចាំទុកទៅណាបាទពីព្រោះរាសីពីមួយថ្ងៃទៅមួយថ្ងៃវាផ្លាស់ប្ដូរហើយយើងយកធាតុដីដកហ្នឹងឯងទៅគុណគូមានន័យថាជាធាតុប្រចាំខ្លួនមិនមែនថាយើងកើតនៅឆ្នាំរកាធាតុមាសដកមិនមែនចឹងទេណាបាទគឺយើងយកធាតុដីហ្នឹងឯងបាទហើយខែថោះគឺមានធាតុឈើដកបាទខ្ញុំជម្រាបជូនលំអិតបន្តទៅទៀតណាបាទនេះខ្ញុំគ្រាន់តែជម្រាបត្រួសត្រាសបាទហើយឆ្នាំរកាស្ថិតនៅក្នុងចម្ពោះហៅថាម៉ែធាតុអញ្ចឹងបងអូនចូលចិត្តសម្រោះលយឆាយហើយសូបាទហើយរបៀបរៀបចំក្នុងផ្ទះឬក៏របៀបរៀបចំក្នុងកន្លែងការងារអីហ្នឹងមានសណ្ដាប់ធ្នាប់ល្អការតុបតែងស្លៀកពាក់អីហ្នឹងសមរម្យគួរជាទីតាក់ទាញបាទគេមើលឃើញទៅថាបងប្អូនជាមនុស្សគេថាសមរម្យថ្លៃថ្នូរហើយបើក្នុងចម្ពោះអ្នកដែលគេថាហាយបរិបត្តិខ្ពស់ណាគេមើលឃើញថាបងប្អូនជាមនុស្សហាយសូបាទអញ្ចឹងហើយបន្តខ្ញុំមើលទៅមុននឹងចាប់តួរាសីខ្ញុំចង់ជម្រាបបងអូនពីឆ្នាំឆុងសិនណាដើម្បីការពារតើបងអូនមានឆ្នាំឆុងអីខ្លះបងអូនកើតឆ្នាំរកាបាទអញ្ចឹងឆុងខ្លាំងជាងគេរបស់បងអូនគឺឆ្នាំថោះដែលខ្ញុំថាឆុងខ្លាំងនឹងឯងមិនថាឆុងទាំងមនុស្សទាំងឆ្នាំទាំងឆ្នាំទាំងខែទាំងថ្ងៃទាំងម៉ោងហើយទាំងគេហៅថាវ័យចោគឺយើងរាប់10ឆ្នាំម្ដងបាទមិនថាឆុងទាំងអស់ហ្នឹងទេបាទអញ្ចឹងវាធ្វើឲ្យយើងដាក់ខ្លួនតែម្ដងនៅឆ្នាំថោះហ្នឹងណាហើយការឆុងការអីហ្នឹងវីដេអូផ្សេងខ្ញុំបានជម្រាបជូនច្រើនអញ្ចឹងខ្ញុំជម្រាបជូនខ្លីៗទៅចឹងបងប្អូនត្រូវប្រយ័ត្នមនុស្សឆ្នាំថោះអាហ្នឹងទី1វាប៉ះពាល់ទៅនឹងឧទាហរណ៍ថាយើងចង់បានជាគូក្រងអញ្ចឹងយើងត្រូវជៀសវាងឆ្នាំថោះហ្នឹងណាសូម្បីតែមិត្តភក្តិក៏បើសិនជាយើងរាប់រកមិត្តភក្តិហ្នឹងឯងវាคล้ายទៅជាសត្រូវឬក៏មិត្តភក្តិមិនស្មោះត្រង់ទេបាទនេះជាតម្រាទោះបីយើងខិតខំប្រឹងប្រែងថាកែវាសនារបស់យើងយ៉ាងណាគឺវាក៏មិនទៅរួចដែរណាគឺវាសនានឹងឯងវាចាមកតម្រូវទៅជាអញ្ចឹងតែម្ដងបើសិនជាប្អូនឆ្នាំរកាជួបជាមួយថោះចាប់ដៃគ្នាជាគូក្រងក្ដីជាមិត្តភក្ដិក្ដីនោះមិនយូរមិនឆាប់ទេវាថាទៅคล้ายទៅជាសត្រូវនឹងគ្នាហើយវាអានឹងវាហាក់ដូចជាប៉ះពាល់ចាប់ដើមពីដួងវិញ្ញាណយើងតែម្ដងណាយើងមិននិយាយស្ដីមិនប្រព្រឹត្តអីទៅខុសទៅលើគ្នាទៅវិញទៅមកទេប៉ុន្តែគ្រាន់តែជួបគ្នាមានន័យថាវិញ្ញាណរបស់យើងចិត្តរបស់យើងនឹងវាហាក់ដូចជាចាប់អារម្មណ៍ទៅលើតែការចាប់កំហុសជាសត្រូវរៀងខ្លួនតែម្ដងណាវាទៅជាអញ្ចឹងបាទអានឹងឯងដែលថាយើងត្រូវប្រយ័ត្នខ្ពស់ហើយពាក់ព័ន្ធទៅនឹងដៃគូរ៉ូស៊ីអីហ្នឹងក៏យើងមិនគួរយកឆ្នាំថោះមកប្រដាក់ទុនរ៉ូស៊ីជាមួយដែរបាទអញ្ចឹងបងប្អូនមានឆុងមួយទៀតថាឆុង3ឆុង3ហ្នឹងគឺឆ្នាំជូតឆុង3គឺគេហៅថាឆុងភួណាឲ្យប្រយ័ត្នបែកបាក់ផ្លាស់ប្ដូរនៅក្នុងឆ្នាំហ្នឹងឯងឬក៏មនុស្សដែលកើតឆ្នាំហ្នឹងឯងវាធ្វើឲ្យយើងរកម្មរកុស
បាទបង្កភាពរបួសស្នាមលើផ្លូវកាយផ្លូវចិត្តរបស់យើងអញ្ចឹងទៅហើយពំនាំសំណាងអាក្រក់ដល់យើងផងដែរបាទអាហ្នឹងសម្រាប់មនុស្សហើយបើសិនជាសម្រាប់ឆ្នាំជូតមកដល់ខែជូតមកដល់ឬក៏ថ្ងៃជូតម៉ោងជូតមកដល់ទោះបីមិនមែនឆ្នាំជូតមកដល់ហើយក្នុងចំណោមឆ្នាំទាំង12ហ្នឹងឲ្យតែខែជូតថ្ងៃជូតម៉ោងជូតមកដល់គឺវាពំនាំសំណាងអស់ទាំងហ្នឹងឯងមកដល់ខ្លួនយើងហើយអញ្ចឹងអាហ្នឹងក៏យើងគួរប្រយ័ត្នដែរហើយឆុងហ្នឹងវាមិនខ្លាំងដូចឆុង6ទេណាដូចអត់ដូចឆ្នាំថោះទេវាមានលក្ខណៈស្រាលជាងគ្រាន់តែរកម្មរកោសផ្លូវកាយផ្លូវចិត្តហើយវាគេធ្វើបាបផ្លូវកាយផ្លូវចិត្តអញ្ចឹងទៅយូរកាលយើងដើរទៅជួបចំពប់នេះចំពប់នោះដោយចៃដន្យអីអញ្ចឹងទៅវាធ្វើយើងរបួសស្នាមអីអញ្ចឹងណាបើយើងធ្វើដំណើរតាមផ្លូវអីក៏ត្រូវប្រយ័ត្នប្រយែងដែរយូរកាលយើងបើកយានជំនិះអីហ្នឹងទៅប៉ះពៀលើគេថ្វីត្បិតតែគេមិនធ្វើឲ្យយើងរបួសស្នាមវាអាចធ្វើឲ្យយើងរបួសស្នាមឬក៏យើងទៅប៉ះពៀដល់គេអាហ្នឹងសុទ្ធតែជាការរងគ្រោះហើយអញ្ចឹងយើងប្រយ័ត្នជូតទាំងមនុស្សទាំងឆ្នាំបាទហើយមួយទៀតបងនៅមានឆ្នាំមមែឆ្នាំមមែគឺប៉ះនឹងផ្កាយគ្រោះចោចូលមកអញ្ចឹងផ្កាយគ្រោះហ្នឹងអត់មានពាក់ព័ន្ធទៅនឹងមនុស្សទេណាគឺគេហៅថាផ្កាយអាក្រក់ដែលចោចូលមកតួឆ្នាំរបស់យើងគឺឆ្នាំមមែអញ្ចឹងមមែហ្នឹងឯងគឺយើងប្រយ័ត្នគេថាប្រយ័ត្នរងគ្រោះវាអាចធ្វើឲ្យយើងរបួសស្នាមផ្សេងៗដោយចៃដន្យអញ្ចឹងទៅឬក៏គេមកធ្វើបាបយើងអញ្ចឹងមកដល់ឆ្នាំហ្នឹងឬក៏ខែមមែឬក៏ថ្ងៃមមែប្រចាំថ្ងៃមមែម៉ោងមមែហ្នឹងឯងយើងត្រូវប្រយ័ត្នហើយបើសិនជាជៀសអាចមិនធ្វើដំណើរផ្លូវឆ្ងាយអាហ្នឹងគួរប្រយ័ត្នទៅណាបាទយើងជៀសទៅមកដល់ថ្ងៃខែឆ្នាំហ្នឹងគឺយើងជៀសទៅមានន័យថាចាញ់គេទៅឬក៏ដាក់មេប្រូចទៅណាអាហ្នឹងវារក្សាសុខភាពរបស់យើងហើយបាទអញ្ចឹងត្រូវគេប្រយ័ត្នត្រូវគេធ្វើបាបផ្លូវកាយផ្លូវចិត្តហើយវាងាយនឹងរងគ្រោះជួបឧបបហេតនៅក្នុងថ្ងៃនៅក្នុងថ្ងៃខែឆ្នាំហ្នឹងគឺឆ្នាំមមែឬក៏ខែមមែថ្ងៃមមែឬក៏ម៉ោងមមែបាទបាទអញ្ចឹងការឆុងហ្នឹងខ្ញុំជម្រាបជូនបានប៉ុណ្ណឹងហើយនៅមានផ្សេងទៀតវាពាក់ព័ន្ធទៅនឹងដំណើរចររបស់ពេលវេលាឆ្នាំខែថ្ងៃដែលចរទៅមុខណាអញ្ចឹងយើងប៉ះអីផ្សេងអញ្ចឹងទៅអញ្ចឹងបញ្ចប់ត្រឹមប៉ុណ្ណឹងខ្ញុំចូលទៅដល់ប្អូនកាលពីវ័យកុមារណាបាទកាលពីវ័យកុមារគឺមានធាតុទឹកដកបាទហើយប្អូនតួខ្លួនរបស់ខ្លួនឯងគឺដីដកអញ្ចឹងកាលវ័យកុមារនឹងឯងគឺដីមានន័យថាដីទៅពិឃាតទឹកគឺប្អូនមានអំណាចមានធនធានមានគេហៅថាការប៉ងធ្វើអ្វីក៏បានសម្រេចដែរណាមានន័យថាអំណាចរបស់ប្អូននៅក្នុងវ័យក្មេងនឹងឯងវាក្របទៅនឹងក្មេងដតីឬក៏ក្របទៅនឹងអ្នកដតីជុំវិញខ្លួនសម្បីតាពុកម្ដាយនឹងក៏យើងមានន័យថារិស័យរបស់យើងខ្ពស់ជាងគាត់ដែរអញ្ចឹងយើងចង់បានលុយអីហ្នឹងសុំគាត់បានភ្លាមតែម្ដងបាទហើយមានន័យថាជាវ័យដែលយើងមានរិស័យខ្ពស់មានអំណាចណាកាលនៅក្មេងហើយបងប្អូនជាក្មេងដែលដើរលេងច្រើនដែរបាទដើរលេងច្រើនដែរកាលនៅក្មេងណាបាទហើយចិត្តត្រជាក់វ័យឆ្លាតវាងវ័យគិតត្រឹមត្រូវ
បាទមិនធ្វើរឿងផ្ដេសផ្ដាសទេកាលនៅក្មេងហើយលាក់លៀមស្ងៀមស្ងាត់ចូលចិត្តនៅម្នាក់ឯងអាយ៉ាបាទត្រួសត្រាសអញ្ចឹងយើងដល់វ័យជំទង់ដល់ពេលវ័យជំទង់បងអូនខ្លាចទៅជាមនុស្សសុភាពរៀបសារស់រាយបាទមានប្រជាប្រិយបាទប៉ុន្តែខឹងឆាប់ខឹងឆាប់ខឹងឆាប់អន់ចិត្តហើយច្រណែនមានល្បិចច្រើនដែរនៅវ័យជំទង់ហ្នឹងរឹងរូសចូលចិត្តធ្វើបាបក្មេងដតីអាយ៉ាហើយមកចូលចិត្តធ្វើបាបគេអញ្ចឹងបាទនៅវ័យជំទង់បងអូនមានធាតឈើដកហើយតួខ្លួនរបស់ខ្លួនឯងគឺដីដកអញ្ចឹងវាប៉ះចំធាតអំណាចឈើមកពីខៀតដីបាទអញ្ចឹងនៅវ័យជំទង់នឹងឯងបងអូនមានរិទ្ធិមិនសូវល្អទេផែជាត្រូវគេធ្វើបាបហើយបាទត្រូវគេធ្វើបាបឬក៏វាហាក់ដូចជារស់នៅក្រោមគំនាបអ្នកដតីណាបាទនៅក្នុងវ័យជំទង់នឹងឯងគឺចាប់ផ្ដើមរស់នៅក្នុងគំនាបអ្នកដតីការមើលគ្រប់គ្រងឬក៏ទៅរស់នៅជាមួយគេអីចឹងទៅបាទនឹងចឹងហើយនៅក្នុងនឹងផងដែរនៅក្នុងវ័យជំទង់នឹងបាទគេឲ្យប្អូនប្រើប្រាជ្ញាប្រើចំណេះដឹងដើម្បីទទួលបានអំណាចមកវិញដើម្បីដោះអាប្រាថ្នាហ្នឹងណាដែលយើងថាឲ្យជៀសផុតពីក្រោមគំនាបអ្នកដតីនឹងឯងក្រោមការរស់នៅរបស់អ្នកដតីនឹងឯងអញ្ចឹងគេឲ្យប្អូនប្រើប្រាជ្ញាខ្លួនឯងប្រើចំណេះដឹងហើយប្រាជ្ញាចំណេះដឹងទាំងអស់នឹងឯងគឺអត់មានអ្វីក្រៅពីយើងខិតខំរៀនសូត្រទេបាទអញ្ចឹងបងបានខិតខំរៀនសូត្រដែរឬក៏អត់ទេតាំងពីនៅវ័យជំទង់ហ្នឹងបើសិនជាបងបានខិតខំរៀនសូត្រយកប្រាជ្ញាទាំងអស់ហ្នឹងគឺមកដោះបានហើយប៉ុន្តែបើសិនជាអត់បានរៀនសូត្រទេនោះវាអាចបច្ចុប្បន្នហ្នឹងវាទៅជាយើងពិបាករកស៊ីវាហាក់ដូចបើនិយាយត្រង់ទៅយើងទៅធ្វើកម្មកឲ្យគេមានន័យអញ្ចឹងតែកម្មករលីសែងអីចឹងទៅអានេះជាវាសនាណាបាទប៉ុន្តែក្នុងហ្នឹងដូចជាបំណងមិនបានសម្រេចទេបាទបងអូនដូចជាមិនបានរៀនសូត្រអីជ្រៅជ្រះទេនៅវ័យជំទង់ហ្នឹងអានេះតាមតម្រាបានរៀនចប់ហើយបរិញ្ញាអីហើយនៅខ្ញុំគ្រាន់តែសួរលេងទេណាបាទអញ្ចឹងខ្ញុំជម្រាបជូនទៅវ័យជរាតែម្ដងទៅយើងនៅវ័យបច្ចុប្បន្នហ្នឹងឯងយើងក្រោយគេណានៅវ័យជរាប្អូនត្រូវនឹងធាតដីបូកអាយ៉ាហើយខ្លួនឯងគឺដីដកមានន័យថាធាតតល់ខ្លួនគឺដីដកហ្នឹងហើយហើយដល់ពេលដល់វ័យចាស់ជរាគឺមានធាតដីបូកមកដល់អញ្ចឹងអានឹងឯងគេហៅថាវាជាគូធាតហើយនៅវ័យចាស់ជរានឹងឯងបងអូនទន់ភ្លន់ប្រកាន់ខ្ជាប់សច្ចៈទៀងត្រង់គួរឲ្យទុកចិត្តចិត្តបន់ជួយយកអាសាអ្នកដតីបាទតំណងដូចជាដល់វ័យចាស់ជរាទៅបងអូនទៅជាមនុស្សធម៌អាមួយក៏ថាបានឬក៏ខ្លាយទៅជាអាចារ្យមួយក៏ថាបានដែរណាឬក៏អ្នកបួសជាលោកជាសង្ឃអីក៏ថាបានអានឹងនៅវ័យជរាអញ្ចឹងចំណុចខ្វះខាតមួយគឺប្អូនរឹងរូសមិនស្ដាប់បង្គាប់អ្នកដតីទេអានឹងវាមានលក្ខណៈយ៉ាងម៉េច
ដែលរឹងរូសមិនស្ដាប់បង្គាប់អ្នកដតីណាបាទឥឡូវយើងមើលធាតសិនប៉ះចំគូធាតឬធាតដីដូចគ្នាមានន័យអញ្ចឹងមានមិត្តភក្តិគូកនខ្លៅមរៈរួមដំណើរជាមួយបាទនៅក្នុងធាតនឹងឯងតំណងដូចជាប្អូនកាន់ធរកាន់អាបើសិនជាមិនអាចារទេក៏បួសជាលោកដែរហើយអញ្ចឹងដែលថាប្អូនរឹងរូសមិនស្ដាប់បង្គាប់នឹងវាមូលហេតុអីបានអញ្ចឹងគឺមានន័យថាឧទាហរណ៍យើងនិយាយពីធរអាអញ្ចឹងទៅហើយឲ្យប្អូនទៅស្ដាប់បង្គាប់អ្នកដតីមិនបើប្អូនជាអ្នកចេះដឹងដែរហ្នឹងជាអ្នកបួសរៀនដែរហ្នឹងមានន័យអញ្ចឹងណាអញ្ចឹងហើយមិនវាមិនអាចថាទៅស្ដាប់គេបានទេព្រោះយើងមានកម្ពីមានអីការបួសរៀនយើងជាអ្នកចេះដឹងដែរមានន័យអញ្ចឹងណាបាទហើយអញ្ចឹងរឿងរុះមិនស្ដាប់បង្គាប់អ្នកដតីមិនមែនជារឿងអាក្រក់ទេបាទគ្រាន់តែវាដោយសារយើងជាអ្នកយល់ដឹងជ្រៅជ្រះដែរបាទទៅពេលឲ្យទៅស្ដាប់អ្នកបង្គាប់ដែលមិនសូវយល់ដឹងអាហ្នឹងយើងត្រូវធ្វើមិនរួចបាទយើងធ្វើវាមិនកើតអាហ្នឹងវាអញ្ចឹងបាទឥឡូវចូលមកដល់បច្ចុប្បន្នភាពបច្ចុប្បន្នខ្ញុំប្រើបច្ចុប្បន្នភាពហ្នឹងគឺភាពបច្ចុប្បន្នណាមិនមែនបច្ចុប្បន្នកាលទេបាទមានន័យថាអ្វីដែលយើងធ្វើនៅបច្ចុប្បន្នបាទឬក៏លក្ខណៈដែលយើងធ្វើហ្នឹងវាមានកត្តា3ហើយថាកត្តាទេវតាកត្តាកត្តាមេឃបាទសំទោសកត្តាមេឃកត្តាដីហើយនិងកត្តាមនុស្សបាទខ្ញុំនឹងរៀបរាប់ជូនបន្តទៅទៀតអញ្ចឹងយើងនិយាយពីបច្ចុប្បន្នភាពសិនបងប្អូនមានគុណធម៌សប្ដថ្ងៃហ្នឹងបងប្អូនមានគុណធម៌មានភាពទទួលខុសត្រូវខ្ពស់បាទចំណុចហ្នឹងយើងពិចារណាមើលបើពាក់ព័ន្ធទៅនឹងការងារអីហ្នឹងសួរថាតើបងប្អូនធ្វើអីក្នុងនេះខ្ញុំអត់បានជម្រាបខ្ញុំអត់បានជូនពីការងារទេប៉ុន្តែការងាររបស់បងប្អូនគឺពាក់ព័ន្ធទៅនឹងដីហើយអ្វីដែលហៅថាដីណាដីគឺក្នុងនេះខ្ញុំអត់បានបង្ហាញជូនគាត់តែខ្ញុំជម្រាបត្រួសត្រួសគឺដីគឺមានភាពអត់ធ្មត់អត់ធ្មត់ច្រើនហើយបងប្អូនមានភាពមានធាតដីដកធាតដីដកហ្នឹងមិនមែនបើធាតដីបូកអានោះគេហៅថាដីភ្នំដីអីគឺវានៅឆ្ងាយដាច់សង្វែងពីគេណាដល់ពេលធាតដីដកគឺវានៅក្នុងចង្កោមមនុស្សបាទមានន័យថាប្អូនបំរើអ្វីមួយដែលបើនិយាយឲ្យត្រឹមត្រូវទៅគឺប្អូនអត់ធ្មត់ណាស់ដែលអ្នកដតីហ្នឹងគេដើរទន្ទ្រាំនៅលើយើងចុះឡើងជារៀងរាល់ថ្ងៃជារៀងរាល់ពេលហ្នឹងមានន័យអញ្ចឹងគឺការងាររបស់ប្អូនហាក់ដូចជាបំរើទៅមហាជនណាស់បាទគេទន្ទ្រាំយ៉ាងម៉េចក៏យើងនៅតែអត់ធ្មត់នៅតែមិនដឹងមិនឮដែរហើយការងាររបស់យើងគឺពាក់ព័ន្ធនឹងអញ្ចឹងណាហេតុហ្នឹងហើយបានជាបងប្អូនជាមនុស្សថាមានគុណធម៌មានភាពទទួលខុសត្រូវខ្ពស់អញ្ចឹងខ្ញុំអត់ដឹងថាបងប្អូនធ្វើការងារអីនៅឡើយទេអត់ដឹងទេណាបាទគ្រាន់តែបើថាទូរិស័យគឺវាបញ្ជាក់មកអញ្ចឹងហើយបងប្អូនមានបញ្ញាមានចិត្តមេត្តាទន់ភ្លន់អត់ធ្មត់បាទមានបញ្ញាគឺមានតម្រិះវិជ្ជាខ្លួនឯងណាយល់ដឹងពីអ្នកដតីអត់អោនមិនចាប់កំហុសអ្នកដតីទេបាទអញ្ចឹងទោះអ្នកដតីធ្វើខុសអីហ្នឹងក៏មិនចាប់កំហុសដែរបាទហើយបងប្អូនតែងតែឲ្យឱវាទគេបង្រៀនផ្ដល់មេរៀនផ្ដល់ចំណេះដឹងទាំងគេហៅថាប្រឹក្សាយោបល់ទៅដល់អ្នកដតីជុំវិញខ្លួនយើងហ្នឹងបាទផលអ្វី
គុណវិបត្តិឬក៏វិជ្ជមានរបស់បងប្អូនគឺផ្លាស់ប្ដូរលឿនរហ័សណាឬក៏សាវ៉ាជាមួយដៃគូស្នេហាយ៉ាបាទបងប្អូនសាវ៉ាមានមួយហើយអញ្ចឹងប្រកាសជារកមួយទៀតហើយបាទហើយជួនកាលការផ្លាត់គំនិតរបស់យើងថារក2រក3អញ្ចឹងទៅវាល្អជាងមួយពីព្រោះមួយហ្នឹងឯងគេថាគេចាញ់ពីយើងគេឈប់ស្រឡាញ់យើងនោះវាធ្វើឲ្យយើងខកចិត្តអីចាត់ទ្រង់អញ្ចឹងទៅបាទហើយចំណុចមួយទៀតគឺត្រូវប្រឹងប្រែងរៀនសូត្រមានចំណេះដឹងទៅជាទីពឹងអាស្រ័យបាទក្នុងតម្រាគឺនិយាយអញ្ចឹងមានន័យថាឲ្យប្អូនខិតខំរៀនសូត្រខិតខំរៀនសូត្របើសិនជាយើងមិនរៀនទេត្រូវចេះអោណាដើម្បីទទួលបានលៀបសំណាងបើប្អូនមិនរៀនមិនសូត្រយកចំណេះដឹងនឹងទេនោះប្អូននឹងទៅជាហៅថាកម្មករលីស្័យមានន័យថាការងាររបស់យើងអត់មានការងារខ្ពង់ខ្ពស់ទេបាទអញ្ចឹងតើតែប្អូនខំរៀនសូត្រណាបាទបងប្អូនខំរៀនសូត្របន្ថែមទៀតចំណេះដឹងថ្មីថ្មីទៅហើយឲ្យចេះអោនគេនៅក្នុងតម្រាហ្នឹងប្រាប់បងប្អូនថាឲ្យចេះអោនដើម្បីទទួលបានលៀបសំណាងពីព្រោះតួខ្លួនរបស់យើងគឺថាជាមនុស្សហៃសូហ្នឹងគេមើលមកគេថាយើងមានអំណាចយើងឲ្យបើសិនជាពាក់ព័ន្ធនឹងឋានៈបន្ស័កលុយកាក់អីហ្នឹងគេថាយើងអ្នកមានហើយបាទធាតពិតគឺអត់ទេណាបើគេមើលមកគេថាអូម្នាក់ហ្នឹងមានលុយហ្នឹងចឹងហើយបើទៅកន្លែងអ្នកអំណាចវិញគេថាយើងអស្ចារ្យមានអំណាចមានបុណ្យស័ក្តិខ្ពង់ខ្ពស់បាទធាតពិតគឺអត់ទេហេតុហ្នឹងហើយបានគេឲ្យយើងត្រូវចេះអោនណាដើម្បីទទួលបានលៀបសំណាងហើយបើសិនជាយើងមិនចេះអោនទេយើងមិនអោនលំទោនទេហើយមិនប្រឹងប្រែងរៀនសូត្រអោនលំទោនហ្នឹងមានន័យថាយើងឲ្យមានសុជីវធម៌ណាហើយប្រឹងប្រែងរៀនសូត្រយកចំណេះដឹងមកប្រើការមកណាបាទអញ្ចឹងសម្រាប់តួខ្លួនបច្ចុប្បន្នគឺប៉ុណ្្នឹងឯងហើយបន្តទៅទៀតពាក់ព័ន្ធនឹងគូប៉ុន្តែខ្ញុំអត់ដឹងថាបងអូនមានគូហើយឬក៏នៅទេបើសិនជាខ្ញុំដឹងពីគូក្រងរបស់បងកាលឆ្នាំអីនោះខ្ញុំអាចមើលជូនបានណាថាគូសំប្រកបបាទអញ្ចឹងយើងចាប់តួខ្លួនប៉ុណ្្នឹងហើយនៅវ័យចមួយទៀតមុននឹងចូលនេះវ័យចហៅថាតារាងវ័យចហ្នឹងគឺតម្រា10ឆ្នាំម្ដងចាប់ពីយើងមានរាសីមកណាបាទតម្រា10ឆ្នាំម្ដងចឹង10ឆ្នាំហ្នឹងវាមានរឿងអីហេតុការអីកើតឡើងចឹងទៅហើយខ្ញុំបានតែជម្រាបត្រួសហៅថាវាអាច 20-30% ហ្នឹងទេនៅច្រើនតទៅទៀតពាក់ព័ន្ធទៅនឹងការងារពាក់ព័ន្ធទៅនឹងវាសនាជោគវាសនារបស់យើងបែបណាបែបណីពាក់ព័ន្ធទៅនឹងគូសកលរបស់យើងបែបណាបែបណីនៅច្រើនតទៅទៀតណាហើយខ្ញុំជម្រាបជូនបាន10 20 30% អីហ្នឹងវាស៊ីពេលច្រើនស៊ីពេលច្រើនហើយអញ្ចឹងបើសិនជាជម្រាបឲ្យអស់តែម្ដងអូប្រហែលចូល3 4ម៉ោង5ម៉ោងក៏ថាបានដែរអញ្ចឹងខ្ញុំជម្រាបជូនរាសីប្រចាំខែតែម្ដងមុននឹងចូលវ័យចយើងមើលរាសីប្រចាំខែសិនវាមានរឿងអីកើតឡើងណានៅក្នុងថ្ងៃហ្នឹងគឺថ្ងៃទី1ខែ5អញ្ចឹងដើមខែបាទយើងមើលខែហៅថាខែម្សាញ់ចឹងខែម្សាញ់បងប្អូនមានរឿងអីកើតឡើងណានេះជាតួរាសីរបស់បងប្អូនខាងលើគេណាឆ្នាំរោងចឹងឆ្នាំរោងគឺមានធាតុដីឈើបោកសំទោសមានធាតុឈើបោកអាយ៉ា
ហើយទូរស័យរបស់បងអូនគឺដីដកនេះដីដកហើយឈើបោកបាទឈើបោកដីដកហ្នឹងយ៉ាងម៉េចអូប៉ះចំធាតអំណាចបាទប៉ះតចំធាតអំណាចនេះគេនិយាយថាដីត្រូវបានឈើមកពីឃាតអាដីត្រូវបានឈើមកពីឃាតហើយនៅក្នុងឆ្នាំហ្នឹងផងដែរគឺមានផ្កាយមួយហៅថាផ្កាយ DE ណាអាចចូលមកហើយវាមិន DE ហ្នឹងមិនមែនប៉ះចំតួកំណើតរបស់បងអូនទេអាហ្នឹងគ្រាន់តែនៅក្នុងឆ្នាំហ្នឹងគឺផ្កាយ DE ចចូលមកអញ្ចឹងហើយបងអូនត្រូវប្រយ័ត្នហើយក្នុងនេះគេនិយាយថាលំបាកចិត្តលំបាកកង្វល់រស់ក្រោមគំនាបណាដូចជារស់ក្រោមគំនាបអញ្ចឹងគេឲ្យប្រើប្រាជ្ញាប្រើចំណេះដឹងខ្លួនឯងដូចខ្ញុំជម្រាបជូនបាញ់មិញហ្នឹងណាប៉ុន្តែដោយសារផ្កាយ DE ចចូលមកហើយអញ្ចឹងវាធ្វើឲ្យយើងហ្នឹងឯងវាផ្ទួនតែម្ដងណាក្នុងនេះគឺបើសិនជាយើងនិយាយពីការរកស៊ីគឺយើងរកស៊ីដាក់ហើយអត់ឡើងទេរកស៊ីអត់ឡើងទេឬក៏យើងវាហាក់ដូចជាចាប់អីខុសអញ្ចឹងណាបាទនៅក្នុងឆ្នាំហ្នឹងពីព្រោះគេក្របលើយើងហើយតួឆ្នាំក្របលើយើងហើយណាហើយបើសិនជាពាក់ព័ន្ធទៅនឹងរបររកស៊ីចាស់វិញមានន័យថាគេដណ្ដើមអតិថិជនរបស់យើងបាត់ហើយឬក៏គេបិទអតិថិជនរបស់យើងមិនឲ្យមកយើងទេបាទគេប្រមូលអតិថិជនរបស់យើងទៅអស់ហើយមានន័យអញ្ចឹងមុខរបរយើងគឺធ្លាក់ហើយសម្រាប់ឆ្នាំហ្នឹងហើយវាស្ថិតនៅក្នុងភាពលំបាកមែនតើវាអត់ឆុងទេប៉ុន្តែវាតួឆ្នាំហ្នឹងវាធ្វើឲ្យយើងវាចាប់ខុយតែម្ដងវាសឹងតែបើយើងធៀបទៅនឹងផ្កាយ DE ដែលចចូលមកមួយថែមទៀតហ្នឹងគឺវាធ្វើឲ្យយើងដាក់មែនតើបាទវាសឹងតែចាប់ផុតហើយបើយើងនិយាយពីខ្លួនរបស់យើងវិញវាសឹងតែคล้ายទៅជាមនុស្សវិកលចរិតហើយណាវាដូចជាបាត់បង់វិញ្ញាណដឹងវិញ្ញាណទៅណាទេវាទៅអញ្ចឹងបាទហើយខ្ញុំនិយាយទៅតាមតម្រាទេណាមិនដឹងថាពិតឬក៏អត់ទេព្រោះយើងអត់បានជួបគ្នានិយាយផ្ទាល់ជាមួយគ្នាតែតម្រាគឺវាចងមកអញ្ចឹងឯងបាទពីព្រោះធៀតឈើបោកធៀតតួឆ្នាំនឹងឯងគឺវាវាយដំច្រំធាក់មកយើងខ្លាំងណាប្រើអំណាចមកយើងខ្លាំងណាហើយបូកផ្សំជាមួយនឹងផ្កាយ DE ចូលមកថែមទៀតណាអញ្ចឹងយើងផ្ទួនហើយបាទផ្ទួនមែនតើឥឡូវយើងមើលទៅលើទូខែគឺដីដកដូចគ្នាអញ្ចឹងវាទូខែនឹងឯងវាគឺជាមិត្តភក្តិអញ្ចឹងបងអូនមានមិត្តភក្តិគូកនខ្លៅម្រៈរួមដំណើរជាមួយជួយគ្នាទៅវិញទៅមកអញ្ចឹងទៅប៉ុន្តែការជួយរបស់មិត្តភក្តិនឹងឯងដោយសារខែហ្នឹងគឺមានផ្កាយ DE វាចចូលមកទៀតបាទចចូលមកអញ្ចឹងតរតែខែក្រោយបានបងអូនបានធូរស្រាលនៅក្នុងខែហ្នឹងទោះបីមានមិត្តភក្តិជួយក៏ដោយមិត្តភក្តិរបស់ប្អូនហ្នឹងក៏ពិបាកក្នុងការជួយដែរមានន័យថាគ្រាន់តែមានចិត្តជួយទេគឺជួយអត់កើតបាទមិនដឹងជួយយ៉ាងម៉េចគាត់ក៏វាធ្លាក់ដែរមានន័យអញ្ចឹងគាត់វាអស់អីនឹងជួយយើងមិនមែនថាគាត់មិនមានចិត្តជួយទេក្នុងតម្រានេះគឺមានខ្លាមរៈគូកនរួមដំណើរជាមួយមានន័យថាសុខទុក្ខជាមួយគ្នាអញ្ចឹងមានន័យថាប្អូនដាក់គេចង់ជួយប៉ុន្តែគេដាក់ដែរ
ជំរាបឲ្យចំចំអញ្ចឹងទៅគេដាក់ដែរបាទតែខែក្រោយប្រហែលជាបងអាចមានរិស្សីឡើងវិញណាចាំមើលខ្ញុំមើលខែក្រោយមើលវាយ៉ាងម៉េចវិញព្រោះខែនេះគឺមានផ្កាយ DE ចោលមកបាទហើយសម្រាប់ខែនេះផងដែរបងទោះបីជាមានផ្កាយ DE ចូលមកហើយបងដាក់ប៉ុន្តែបងនៅតែមានរិស្សីមធ្យមណាមានរិស្សីមធ្យមវាមិនធ្លាក់ពេកទេវាមិនធ្លាក់ពេកទេបើទូរិស្សីរបស់យើងប៉ុន្តែបើស្ថិតនៅក្នុងស្ថានភាពគឺដាក់ហើយបាទហើយទូបងបងសាកល្បងប្រើធៀបមើលពីព្រោះធៀបផ្ដល់ឲ្យយើងប្រើបានណាធៀបផ្ដល់ឲ្យយើងប្រើបានមានន័យថាយើងវាមិនដាច់ប៉ិតទៅដល់ចំណុចសូន្យដល់ហើយទេអញ្ចឹងប្អូនមានជម្រើស3នៅក្នុងខែហ្នឹងប្រើធាតុមាសធាតុទឹកធាតុឈើ3ហ្នឹងណាបាទហើយអញ្ចឹង3ហ្នឹងគឺប្រើខុសគ្នាណាមិនដូចគ្នាទេបើប្អូនចាក់នៅពេលដែលប្អូនទៅជួបជុំមិត្តភ័ក្តិអសប្បាយឬក៏មានដំណើរកំសាន្តអីផ្សេងផ្សេងនិយាយរួមឲ្យតែធ្វើអ្វីដើម្បីសប្បាយដើម្បីរីករាយគឺប្អូនត្រូវប្រើធាតុមាសធាតុមាសហ្នឹងឯងមានន័យថាយើងពាក់ពណ៌មាសពណ៌លោហៈពណ៌មាសហ្នឹងយើងទៅប្រើបច្ចុប្បន្នហ្នឹងទេពីមុនគេហៅថាធាតុលោហៈអញ្ចឹងពណ៌ដែកពណ៌អីហ្នឹងពណ៌ប្រាក់ពណ៌អីហ្នឹងអាហ្នឹងធាតុលោហៈហើយបាទសម្លៀកបំពាក់បងប្អូនពណ៌ពាក់ពណ៌មាសហ្នឹងទៅតំណាងឲ្យលោហៈហើយពណ៌មាសក៏បានដែរបាទហើយទាំងការប្រើប្រាស់សម្ភារៈផ្សេងផ្សេងអីហ្នឹងគឺយើងប្រើពណ៌មាសទៅយានជំនិះអីផ្សេងផ្សេងក៏ប្រើពណ៌មាសទៅបាទហើយទៅទិសនិរដីឈៀងបច្ចឹមឬក៏ទិសបច្ចឹមទិសលិចអញ្ចឹងចង់បានអសប្បាយរីករាយអីហ្នឹងមើលទិសផងណាបាទពាក់ពណ៌មាសហើយអញ្ចឹងសម្លឹងមើលទិសផងថាបើទិសនិរដីឈៀងបច្ចឹមអញ្ចឹងយើងទៅឬក៏ទិសបច្ចឹមយើងទៅបាទនោះយើងទទួលបានភាពរីករាយ 100% ហើយបាទគ្មានអ្វីមកជាឧបសគ្គយើងទេហើយបើប្រើធាតុទឹកនោះបងប្អូនត្រូវចេញទៅរកស៊ីអីផ្សេងផ្សេងអីហ្នឹងប្រើធាតុទឹកទៅរកលុយនិយាយរួមគឺរកលុយនៅពេលយើងចេញដំណើរទៅរកលុយទៅធ្វើការងារក្តីទៅធ្វើជាបងរកស៊ីមុខរបរខ្លួនឯងក្តីអញ្ចឹងប្រើធាតុទឹកណាធ្វើអីឲ្យបានលុយអញ្ចឹងយើងប្រើធាតុទឹកធាតុទឹកហ្នឹងគឺពណ៌ខៀវដូចខ្ញុំបង្ហាញជូនពណ៌អញ្ចឹងនេះពណ៌ខៀវណាពណ៌ទឹកគឺពណ៌ខៀវឬក៏ខៀវខ្ចីបាទសុំទោសខៀវខ្ចីបាទអញ្ចឹងបើទឹះគឺត្រូវទៅទឹះអត់ដឬក៏ពីយប់អត់ដហើយបើទឹះផ្សេងពីហ្នឹងអាហ្នឹងវាអាចមិនសូវជាបានលៀបបានលុយប្រហែលទេអាហ្នឹងខុសទឹះដែរណាបាទហើយមួយទៀតបើសិនជាបងអូនទៅជួបគូស្នេហ៍ខ្ញុំអត់ដឹងថាមានគូស្នេហ៍អីឬក៏អ្នកណាដែលស្រឡាញ់ចូលចិត្តហ្នឹងបាទអញ្ចឹងទៅទឹះឥសានបុពាឬក៏ទៅទឹះបុពាទឹះកើតណាបាទហើយត្រូវប្រើធាតុឈើទៅធាតុឈើគឺពណ៌បៃតងហ្នឹងឯងដូចខ្ញុំបានបង្ហាញពណ៌ហ្នឹងឯងណាបាទ
ចឹងអានេះខ្ញុំពីរធាតដែលបងអូនមានលទ្ធភាពប្រើប្រាស់បាននៅក្នុងខែហៅថាខែឧសភាឬក៏ខែម្សាញ់បាទហើយខែនឹងផងដែរពាក់ព័ន្ធនឹងជីវិតគូក្រងបងដូចជាមិនជាខ្វាយខ្វល់ទៅលើគូក្រងប្រហែលទេទុកគូក្រងដូចជាមិត្តភក្តិអញ្ចឹងឬក៏រោគដៃគូមិត្តភក្តិអីនឹងជាតំណាងគូក្រងរបស់យើងមើលធាតដីដកដីដកដូចគ្នាបាទជាមិត្តភក្តិទេអត់មានភាពស្និទ្ធស្នាលជាគូក្រងទេហើយបើសិនជាយើងមើលទៅលើកលធាតទឹកអត់ទេអត់មានគូក្រងឯក្នុងខែហ្នឹងអត់ពាក់ព័ន្ធជាមួយគូក្រងតាល់តែសោះហើយបាទហើយមានធនធានអាគូក្រងយើងនិយាយពីគូក្រងណាមានធនធានហើយមិនសូវមានភាពស្និទ្ធស្នាលទេបាទជាគូក្រងរបស់បងហ្នឹងឯងជាមិត្តភក្តិធម្មតាហ្នឹងឯងហើយជាមិត្តភក្តិមានន័យថាជាមិត្តភក្តិមិនមែនជាស្រីទេជាមិត្តភក្តិយើងក៏មិនចាត់ទុកថាជាគូក្រងដែរអាហ្នឹងបាទហើយនៅក្នុងខែហ្នឹងផងដែរបងមានគេស្រឡាញ់មានគេស្រឡាញ់ហើយអ្នកហ្នឹងឯងគឺអ្នកមានន័យថាអ្នកយូរអង្វែងមកហើយគេស្រឡាញ់យូរអង្វែងមកហើយបាទស្រឡាញ់ដោយសារមានភាពកក់ក្ដៅណាគេមើលមកយើងគេថាជាមនុស្សដែលយើងទុកចិត្តបានគេកក់ក្ដៅគេថាគេនឹងអាចរស់នៅជាមួយយើងដោយភាពកក់ក្ដៅហើយម្យ៉ាងទៀតដូចជាប្អូនធ្លាប់ធ្វើគុណទៅលើគេផងដែរហើយមើលទៅអ្នកណាដែលមានលក្ខណៈបែបហ្នឹងដែលប្អូនបានហៅថាធ្វើគុណទៅលើគេណាហើយគេស្រឡាញ់យើងគឺដើម្បីសងគុណបាទក្នុងតម្រាគឺនិយាយអញ្ចឹងអាហ្នឹងនៅក្នុងខែហ្នឹងហើយជាអ្នកចាស់ស្រឡាញ់យូរហើយបាទឥឡូវយើងមើលទៅខែមិថុនាបាទខែមិថុនាគឺខែមមីអញ្ចឹងខែមមីយើងអត់និយាយឆ្នាំទេឆ្នាំដដែលទេរួចហើយខែមមីប៉ះចំធាតមាសបូកមាសបូកគូដូចគ្នាហ្មងបាទហើយអញ្ចឹងផៃជាមើលមាសនឹងដីអាបងអូនមានចិត្តសន្តោសប្រុសប្រណីនៅក្នុងខែក្រោយហ្នឹងមានន័យថាយើងមានបន្ទុកមួយដែលបងអូនថាត្រូវទទួលបន្ទុកហ្នឹងបាទឬក៏បន្ទុកហ្នឹងជាគូស្នេហ៍របស់បងអូនក៏មិនដឹងដែរចាំមើលខ្ញុំមើលបន្តទៅទៀតណាគ្រាន់តែនៅក្នុងខែមិថុនាគឺប្អូនមានបន្ទុកហើយហើយប្អូនត្រូវអាចជាចិញ្ចឹមគេឬក៏យើងធ្វើអ្វីមួយដែលបញ្ត្រូវបញ្ចេញកម្លាំងបញ្ចេញទាំងចិត្តទាំងកាយទាំងលុយកាក់អាធម្មពលរបស់យើងទៅលើគេណាបាទហើយបើសិនជាស្ត្រីវិញអាហ្នឹងគេហៅថាដល់ខែហ្នឹងគឺហៅថាបង្កើតបុត្រាបុត្រីអញ្ចឹងយើងធៀបទៅនឹងលក្ខណៈបែបហ្នឹងគឺកម្លាំងពលំរបស់យើងនឹងឯងវាយើងធ្វើអស់ពីពោះពីកាយពីចិត្តទៅលើគេហើយយើងចំណាយអស់អលីងហើយណាបាទលះបង់អស់ហើយគឺនៅខែមិថុនាហ្នឹងហើយអញ្ចឹងហើយបងអូនប្រយ័ត្នដល់ពេលយើងប្រើធម្មពលខ្លាំងពេកយើងប្រយ័ត្នតែមានជំងឺដែរណាបាទអញ្ចឹងបើដឹងហើយគឺកុំបញ្ចេញខ្លាំងពេកសន្សំទុកខ្លួនឯងខ្លះកុំអស់ពេកប្រយ័ត្នឈឺប្រយ័ត្នឈឺស្កាត់នៅក្នុងខែមិថុនាហ្នឹង
ហើយបើយើងនិយាយពីក្រងគូក្រងក៏នៅតែដូចជាមិត្តភក្តិដដែលហ្នឹងឯងមិនស្និទ្ធស្នាលមិនប៉ុន្តែនៅក្នុងខែមិថុនាហ្នឹងប្រយ័ត្នប្រយ័ត្នស្រីស្នេហ៍របស់យើងប្រយ័ត្នស្រីស្នេហ៍របស់យើងដែលគេបោកតែគេបោកចូលលុយយកកចឹងទៅអញ្ចឹងត្រូវនឹងប្អូនលងអាចវាលងទៅលើគេនៅក្នុងខែមិថុនាហ្នឹងអញ្ចឹងវាធ្វើឲ្យគេហ្នឹងឯងចេះតែកែនប្រមូលពីយើងហើយដោយអត់ដឹងខ្លួនទេអញ្ចឹងសូមប្រយ័ត្នផងណាហើយនៅទិសអាគ្នេយ៍ហ្នឹងទិសពាយ័ព្យបាទហើយនេះមានន័យថាអ្នកថ្មីអ្នកថ្មីអ្នកដែលស្រឡាញ់គេមកថាចង់ចូលក្នុងជីវិតយើងថ្មីណាហើយបើអ្នកចាស់គឺនៅដដែលទេណាអ្នកចាស់គេមានចិត្តស្មោះត្រង់ណាបាទដូចនៅខែឧសភាអញ្ចឹងគាត់មានចិត្តស្មោះត្រង់ជាមួយយើងហើយដឹងគុណយើងដែលបានធ្វើទៅលើគេណាបាទហើយគេនៅតែតាមយើងអញ្ចឹងបាទត្រង់ថាយើងមានចិត្តមួយទៀតហើយអញ្ចឹងចិត្តសម្រាប់អ្នកផ្សេងហ្នឹងប្រយ័ត្នបាទកុំឲ្យលងហើយខ្ញុំសុំយកតែ2ខែកុំឲ្យច្រើនពេកច្រើនពេកតែជាបូនចាំអត់អស់អញ្ចឹងត្រឡប់ទៅវិញហើយម៉ោងក៏វាច្រើនដែរអញ្ចឹងត្រឡប់ទៅវិញនិយាយត្រុសត្រុសពីវ័យចទៅវ័យចហ្នឹងគឺយើងកាក់10ឆ្នាំម្ដងហើយយើងក្នុងតម្រាហ្នឹងគឺកាត់10ឆ្នាំម្ដងណាហើយបូនចាប់ដើមមានអាថាមានរិស័យចាប់ពីអាយុ5ឆ្នាំមកនេះដើមគេនៅខាងស្ដាំដៃតែខ្ញុំបង្ហាញជូនខ្ញុំចុចនេះបូនចាប់ដើមមានរិស័យគឺអាយុ5ឆ្នាំនៅក្នុងឆ្នាំខាលណានៅក្នុងឆ្នាំខាលអញ្ចឹងគុនគូមើលទៅឆ្នាំហ្នឹងដែលបូនមានអាយុ5ឆ្នាំហ្នឹងគឺឆ្នាំខាលហើយណាបាទឆ្នាំខាហ្នឹងមានធាតុឈើបោកអញ្ចឹងហើយធៀបទៅនឹងដីដករបស់យើងបាទដីដកបាទយើងមានធាតុដីដកនេះហើយអញ្ចឹងឈើបោកកាលពីនៅ5ឆ្នាំហ្នឹងប្អូនធ្វើអីក៏បានដែររោស៊ីអីហ្នឹងជួនកាលយើងលក់ដូរក្នុងវ័យក្មេងណាយើងយកនេះយកនោះទៅលក់ឲ្យគេអីហ្នឹងបានលុយមកហើយបាទវាអត់មានឆុងអីទេអត់មានមានន័យថាការរកស៊ីឬក៏ការរៀនសូត្រអីផ្សេងផ្សេងអីហ្នឹងវាទៅរលូនវាជួយយើងឲ្យមិនត្រឹមតែរលូនទេរិស័យបងប្អូនគឺឡើងខ្ពស់នៅអាយុ5ឆ្នាំនិង5មកដល់15ឆ្នាំហើយដល់ពេលអាយុ15ឆ្នាំគឺបងប្អូនធ្លាក់ចុះធ្លាក់ចុះ15ឆ្នាំទៅ25ឆ្នាំហ្នឹងខ្ញុំសុំទោសផ្លេចមើលផ្កាយមួយនៅអាយុ5ឆ្នាំហ្នឹងមានផ្កាយមួយហៅថាផ្កាយកៅស៊ីងអូនៅអាយុក្មេងហ្នឹងបងអូនរោរឿងពុកម្ដាយខ្លាំងណាស់ដែរហ្នឹងបាទអត់ត្រូវមួយគាត់ទេយើងនាំរឿងរកម្មរកោសដល់គាត់ដល់ពេលអញ្ចឹងទៅគាត់អត់សូវបានថ្នាក់ថ្នមយើងប្រមាណទេយើងតែងតែឯកាឬក៏ខ្វះវាខ្វះការថ្នាក់ថ្នមណានៅក្នុងវ័យ5ឆ្នាំហ្នឹង5ឆ្នាំទៅ15ឆ្នាំបាទអញ្ចឹងมันមានភាពស្និទ្ធស្នាលជាមួយពុកម្ដាយទេហើយដល់ពេលដល់15ឆ្នាំទៅ25ឆ្នាំគឺការរកស៊ីរបស់បងប្អូនគឺធ្លាក់ចុះហើយក្នុងវ័យហ្នឹងគឺគេហៅថាប៉ះចំផ្កាយពិឃាត7ចាំកាយពិឃាត7នឹងឯងគឺនៅពេលហ្នឹងគឺប្អូនមានគុណធម៌ទៀងត្រង់មានន័យថាជាអ្នកដឹកនាំមួយប៉ុន្តែដឹកនាំទៅរកភាពហៅថាភាព
ហើយថាឆាវឆាវណាមានគំនុំសងសឹកគ្នាទៅវិញទៅមកបាទហើយប៉ុណ្ណឹងអ្វីនឹងឯងគឺបងអូនធ្វើអីដែលគេមិនចង់ដឹងចង់ឮបាទដែលគេមិនធ្វើអញ្ចឹងបងអូនគឺធ្វើហើយមានន័យថាអ្វីដែលគេស្អប់ខ្ពើមហ្នឹងគឺបងអូនធ្វើបាទហើយវាបង្កជាភាពក្តៅក្រហាយចំនួនតោះតែងគ្នាបាទហើយបងអូនមានចិត្តមិនអធ្យាស្រ័យទេអញ្ចឹងនឹកគិតខ្លួនឯងមើលក្នុងវ័យ15ទៅ25ឆ្នាំហ្នឹងតើមានរឿងនឹងកើតឡើងមែនឬក៏អត់ណាបាទអានេះក្នុងតម្រាគឺគេនិយាយអញ្ចឹងបាទដល់ពេលបងអូនមានអាយុ25មក35 10ឆ្នាំហ្នឹងគឺបងអូនមានលុយមានកាក់បងអូនមានលុយហើយមានមានធនធានមានធនធានច្រើនហើយធនធាននឹងឯងវាធនហៅថាធនធានគេអកពីឪពុកម្ដាយក៏ថាបានមានន័យថាយើងត្រៀមចាំយកគេអកមកជាធនធានខ្លួនឯងមិនត្រឹមតែមានធនធានខ្លួនឯងទេហើយបងក៏ត្រៀមចាំយកគេអកដែរគេអកបាទនេះសំដៅទៅលើគេអកហើយបាទបងចាំស្ទាក់យកណាចាំត្រៀមយកណាបាទក្នុងរិស័យនិយាយបែបហ្នឹងប៉ុន្តែពីបងមានលុយមានកាក់ណាមិនមែនអត់លុយទេមានលុយមានលុយមានទ្រព្យធនខ្លួនឯងបាទចាប់ពីអាយុ20ទៅ35ហើយបច្ចុប្បន្ននេះបងក្នុងអំឡុង35ទៅ45ហៅថាធាតភ្លើងធាតភ្លើងទាំងលើទាំងក្រៅមកក្តៅក្គុកតែម្ដងនៅក្នុងវ័យហ្នឹងបាទហើយមានអីខ្លះបងអូនអត់មានធនធានខ្លួនឯងធនធានមានន័យថាដូចជាធនធានមនុស្សអីជាដើមអានេះបើយើងនិយាយពីមនុស្សគឺធនធានមនុស្សអីជាដើមគឺបងអូនអាចប្រើអ្នកដតីបានប៉ុន្តែមិនមែនធនធានខ្លួនឯងទេមានន័យថាបើសិនជាកម្មករបុគ្គលិកអីហ្នឹងជាបុគ្គលិករបស់គេបាទប៉ុន្តែបងអូនអាចប្រើគេបានណាមានន័យអញ្ចឹងហើយបើពាក់ព័ន្ធទៅនឹងដីធ្លីអីវិញមានន័យថាដីធ្លីនឹងឯងគឺនៅតម្កល់នៅហ្នឹងបាទលក់អត់ចេញទេអាហ្នឹងអញ្ចឹងលក់អត់ចេញទេតែវានៅតម្កល់នៅហ្នឹងតែថាវាជាធនធានខ្លួនឯងជាធនធានណាមានន័យថាបាទដីមិនមែនដីខ្លួនឯងណានិយាយចង់និយាយអញ្ចឹងប៉ុន្តែវាអាចវាជាលក្ខណៈហៅថាស៊ីកំចុងបាទជាលក្ខណៈស៊ីកំចុងប៉ុន្តែវានៅអត់ចេញលក់អត់ចេញទេបាទហើយការរកស៊ីការអីរបស់វារបស់ខ្ញុំនិយាយលើឆ្នាំរបស់ឆ្នាំហ្នឹងក្នុងអំឡុងឆ្នាំហ្នឹងការរកស៊ីរបស់ប្អូនគឺសំដៅទៅលើការរកអីដែលធ្វើជាលក្ខណៈជា commission បាទបានជា commission មកក្នុងអំឡុងឆ្នាំហ្នឹងបាទប៉ុន្តែវាស្ថិតនៅក្នុងភាពក្តៅកកុកមែនតើទាំងការបើក្តៅកកុកហ្នឹងមានន័យថាបើយើងមើលទៅលើសកម្មភាពការងារសកម្មភាពរុស្ស៊ីណាបាទប៉ុន្តែបើសិនទៅលើហៅថាចំណេះដឹងខ្លួនឯងវិញគឺបងអូនប្រើថាចំណេះដឹងផ្នែកភ្លើងណាភ្លើងតាក់ទងទៅនឹងមានអីខ្លះដូចជាទូរស័ព្ទហ្នឹងប្រើចរន្តអគ្គិសនីហើយហើយកុំព្យូទ័រអីផ្សេងផ្សេងហ្នឹងអ្វីដែលប្រើចរន្តអគ្គិសនីឬក៏ប្រើភ្លើងហៅថាក្តៅកម្ដៅ
បាទអ្វីដែលក្តៅហ្នឹងឯងគឺជាការងាររបស់បងប្អូនបច្ចុប្បន្នហើយបាទអញ្ចឹងយើងតទៅមុខទៀត10ឆ្នាំទៅមុខទៀតពី35ទៅ45អាបងប្អូនយកចំណេះដឹងខ្លួនឯងនឹងឯងទៅលួចបន្លំហើយអាវ័យហ្នឹងគឺលួចបន្លំលួចបន្លំហ្នឹងមិនមែនន័យថាវាអាក្រក់ទេបាទយកការលបរកស៊ីរបស់យើងយើងត្រូវការប្រាក់ចំណេញណាប៉ុន្តែការចំណេញរបស់បងប្អូនវាយកខ្ពស់មានន័យអញ្ចឹងយកខ្ពស់ហើយយើងកាលឃើញអតិថិជនថ្មីដែលគេមកអញ្ចឹងទៅកាប់មកប្រាវទៅមានន័យអញ្ចឹងបាទអានេះជាទម្លាប់ធម្មតារបស់យើងខ្ញុំមិនដឹងថាវាយ៉ាងម៉េចដែរប៉ុន្តែក្នុងតម្រាគឺនិយាយបែបហ្នឹងដល់ពេល45ទៅ55បងអូនមានដៃគូរ៉ូស៊ីច្រើនចងជាបណ្ដាញចងជាមិត្តបាទហើយការរកស៊ីគឺការរកស៊ីរបស់បងប្អូនឆុងដែរហ្នឹងណាបាទក្នុងអារម្មណ៍ការគិតខ្លួនឯងការរកស៊ីរបស់ខ្លួនឯងគឺដាក់ដែរបាទប៉ុន្តែមានអតិថិជនច្រើនមានដៃគូរកស៊ីច្រើនហើយយើងចេះតែខំទៅនៅក្នុងវ័យហ្នឹងអាហ្នឹងមិនចឹងណាទោះបីពិបាកយ៉ាងម៉េចវាដាក់វាឡើងយ៉ាងម៉េចអាហ្នឹងក៏យើងត្រូវតែធ្វើដែរនៅក្នុងវ័យហ្នឹងណាបានចូលវ័យ65ដូចជាមិនសូវជាល្អសោះក្នុងវ័យហ្នឹង75ប្រយ័ត្នមានជំងឺបាទប្រយ័ត្នមានជំងឺហើយដល់ពេលចូលវ័យ8ចង់បញ្ចប់ហ្នឹងបានបងមានលុយសល់ខ្លួនឯងតែម្ដងបាទហើយប្រហែលជាដល់ក្នុងវ័យហ្នឹងគឺនិយាយរួមគឺយើងរកពីក្មេងមកសម្រាប់ទុកដាក់នៅពេលវេលាចុងក្រោយរបស់យើងនឹងឯងគឺមានន័យអញ្ចឹងណាវាប្រសើរដែលយើងមានលុយនៅចុងវេលារបស់យើងក្នុងអាយុ8ខ្ទង់8ហ្នឹងបាទវាប្រសើរហើយតែយើងមានលុយហ្នឹងអ្នកខ្លះរកអត់បានបាទអូខេអញ្ចឹងនេះពាក់ព័ន្ធទៅនឹងវ័យខ្ញុំជម្រាបត្រួសវ័យដំណើរជីវិតចាប់ពីដើមក្មេងមករហូតដល់ចាស់ជរាហើយវាអត់តន់អស់ទេដូចខ្ញុំជម្រាបចឹងបានត្រឹម 30% អីហ្នឹងវាលើសលប់ហើយនៅក្នុងវ័យចាស់ហ្នឹងបងអូននៅក្នុងវ័យចាស់ហ្នឹងបងអូនវាទៅជាមនុស្សឯកាដែរហ្នឹងបាទអត់មានគ្រូសាមើលថែទេជាមនុស្សឯកាហើយវាសំណាងហើយដែលបងអូនមានលុយប៉ុន្តែខ្លួនឯងឯកាណាបាទអត់មានកូនចៅអីមកមើលថែទេវាបើសិនជាមានកូនចៅអាហ្នឹងវាមើលថែប៉ុន្តែជាធម្មតាកូនចៅវាមើលយើងអត់បានដិតដល់ទេបាទវាមិនដូចគ្រួសារយើងផ្ទាល់ទេប៉ុន្តែនៅក្នុងតម្រានិយាយថាដល់ពេលចាស់ជរាទៅក្នុង8ហ្នឹងគឺប្អូនអត់មានគ្រួសារមកមើលថែទេណាអានេះបងប្អូនខ្លួនឯងទេដែលជាអ្នកបង្កភាពរកម្មរកុសដើម្បីឲ្យគាត់ចេញឆ្ងាយពីយើងមិនមែនជាកំហុសរបស់គាត់ទេគឺកំហុសរបស់បងប្អូនដែលបង្កឲ្យមានន័យថាមានផ្កាយមួយនឹងឯងវាបង្កឲ្យខ្លួនឯងបង្កឲ្យបងប្អូននឹងឯងនាំរឿងរកម្មរកុសដល់គូក្រងរបស់ខ្លួនឯងនឹងដែលបង្កឲ្យយើងនឹងឯងវាទៅជាមានភាពឯកសំទុំមានភាពឯកា
េតហ្នឹងឯងគ្រាន់តែចំណាំពាក្យសម្ដីរបស់ខ្ញុំទុកប៉ុណ្្នឹងទៅហើយមិនដឹងថាត្រូវឬក៏ខុសព្រោះយើងនៅពេលវេលាវែងឆ្ងាយអីទៅទៀតណាបាទហើយខ្ញុំមិនដឹងថាបងអូនមានគូហើយឬនៅទេអញ្ចឹងខ្ញុំជម្រាបពីការស្វែងរកគូក្រងមួយទៀតទៅបើអត់មានទេអាហ្នឹងក៏ចាប់យកទៅហើយបើមានហើយអាហ្នឹងបោះចោលទៅណាបាទការរកគូក្រងនិយាយរួមជំនឿនេះឯងគឺសំដៅទៅលើកត្តា3និយាយរួមគ្រប់តែជំនឿនឹងឯងមិនមែនតែជំនឿផ្នែកនេះទេយើងសំដៅទៅលើកត្តា3ទី1គឺកត្តាមេឃឬក៏ហៅថាទេពតាណាបាទឬក៏គេហៅថាទំនាយឬក៏បារមីឬក៏បើសិនជាគេហៅថាពដែលអ្នកចាស់ទុំគេឲ្យពយើងណាបាទអញ្ចឹងឲ្យពយើងទទួលបានអីអញ្ចឹងទៅហើយបើសិនជាពហ្នឹងតើវាបានដែរឬក៏អត់អាហ្នឹងជាកត្តាមេឃបើកត្តាដីមានន័យថាយើងជាអ្នកប្រព្រឹត្តដោយខ្លួនឯងបាទមានន័យថាយើងធ្វើទៅតទៅមុខជាប្រចាំអញ្ចឹងទៅអញ្ចឹងតើធ្វើអីអាហ្នឹងឯងភាសាព្រះគេហៅថាកម្មៈបាទអញ្ចឹងគឺយើងធ្វើអីគឺទទួលបានហ្នឹងហើយតែការទង្វើរបស់យើងជាប្រចាំគឺយើងធ្វើទៅដោយឥតដឹងខ្លួនទេអានេះហៅថាកត្តាដីមួយទៀតហៅថាកត្តាមនុស្សហើយនៅក្នុងហ្នឹងឯងបងប្អូនមិនទាន់មានគូក្រងទេអញ្ចឹងយើងមើលទៅលើកត្តាមនុស្សហ្នឹងគឺយើងបើកបេះដូងទៅចំហបេះដូងអត់មានអីក្រៅពីសង្វាតព្យាយាមដើម្បីរកគូទេប៉ុន្តែបើសិនជាយើងបិទបេះដូងនោះគេមកដល់ពេលវេលាដែលជួបគ្នាគឺគេអត់ហ៊ានទេហើយវាទៅជាស្ងាត់រៀងខ្លួនដល់ពេលស្ងាត់រៀងខ្លួនផុតពេលវេលាចរចេញទៅបាត់ទៅគឺវាគូក្រងរបស់យើងក៏វាបាត់ដែរបាទវាហាក់ដូចជាកាត់ផ្ដាច់ចំណងសម្ព័ន្ធនឹងគ្នាណាបាទប៉ុន្តែក្នុងពេលវេលាដែលថាចរចូលមកដែលត្រូវថាយើងបានជួបគូក្រងហើយបើយើងបានត្រៀមចាំបានបើកបេះដូងចំហណានោះគេនឹងចូលមកហើយគេនឹងចូលមកបេះដូងយើងផ្លុកនោះយើងនឹងទទួលបានគូក្រងហើយណាបាទហើយអាហ្នឹងអាស្រ័យទៅលើការបើកបេះដូងហ្នឹងការបើកបេះដូងមានន័យថាយើងសង្វាតព្យាយាមប្រឹងរបើសិនជាយើងដកថយនោះគេអត់ហ៊ានចូលទេអញ្ចឹងយើងត្រូវរុលទៅមុខហ្នឹងមានន័យថាម៉េចគឺនៅពេលដែលយើងបានជួបគូក្រងរបស់យើងឬក៏អ្នកណាដែលជាទីចាប់ចិត្តរបស់យើងគឺយើងចាប់ផ្ដើមរុលទៅមុខទៅបាទហ្នឹងមានន័យអញ្ចឹងនោះនឹងទទួលបានហើយណាបាទអញ្ចឹងខ្ញុំមើលតាមតម្រាទៅបុគ្គលកើតឆ្នាំរកាស្វែងរកគូក្រងតាមរយៈប្រើធាតឈើអញ្ចឹងបងប្អូនត្រូវប្រើធាតឈើបាទធាតឈើនឹងយ៉ាងម៉េចពាក់សម្លៀកបំពាក់ពណ៌បៃតងប្រើប្រាស់ពណ៌បៃតងយានជំនិះផ្សេងផ្សេងពណ៌បៃតងអ្វីដែលប្រើប្រាស់នឹងឯងគឺប្រើប្រាស់ពណ៌បៃតងហើយទៅទិសឥសាននិងបុព្វាឬក៏ទៅទិសបុព្វាណានោះជាទិសល្អរបស់បងប្អូនសម្រាប់រកសុភមង្គលសម្រាប់រកគូក្រងហើយមួយទៀតបងប្អូនត្រូវបង្ហាញរូបសម្រស់ខ្លួនឯងបាទចេញករៈទៀមកគឺហាយសូមានន័យអញ្ចឹងហាយសូ
ដោយបងប្អូនដែលបានប្រើតាំងពីក្មេងមកអញ្ចឹងចេញចរិតមកគឺហាយសូស្អាតបាតសម្លៀកបំពាក់ត្រឹមត្រូវណាបែបពណ៌ពាក់ពណ៌ឈើផងណាបើពាក់ពណ៌ផ្សេងអាហ្នឹងវាអាចឆុងគ្នាហើយបាទមានសម្លៀកបំពាក់ត្រឹមត្រូវហើយមានភាពឆ្លាតវៃបង្ហាញទេពកោសលរបស់យើងទៅបង្ហាញទេពកោសលហ្នឹងយ៉ាងម៉េចទេពកោសលផ្ទាល់ខ្លួនក្តីដូចជាយើងចេះរាំចេះរែកបើជាអ្នកសិល្បៈណាបើជាអ្នកតន្ត្រីលេងតន្ត្រីមកប្រើទៅនោះគាត់ចាប់អារម្មណ៍ហើយអាហ្នឹងគឺមានន័យអញ្ចឹងការមានន័យថាជំហានប្អូនដែលឆ្ពោះទៅរកការរកគូព្រេងនឹងឯងគឺតាមលក្ខណៈបែបហ្នឹងណាបាទហើយការរកគូព្រេងពីឆ្នាំមួយទៅឆ្នាំមួយគឺខុសៗគ្នាខ្ញុំជម្រាបជូនឲ្យដឹងអញ្ចឹងហើយវាខុសៗគ្នាប្រើទេពកោសលខុសគ្នាដែរហើយទាំងទឹះទាំងធាតខុសគ្នាដែរណាបាទអញ្ចឹងប្អូនគឺប្រើបែបហ្នឹងប្រើទៅនោះនឹងមានន័យថាវាចូលធាតគ្នាវាសមគ្នាវាត្រូវគ្នារិស័យប្អូនគឺតែមួយបង្ហាញទៅគឺចាប់បានហើយបាទគូក្រងឆ្នាំណាគូក្រងសំប្រកបគឺឆ្នាំរោងឆ្នាំរោងប្អូនគិតមើលតើវាមានឆុងរោងអត់បាទអត់មានឆុងទេណាអត់មានឆុងអីទេគឺរោងគឺប្អូនឆុងជាមួយរកាជូតហើយនឹងគ្រោះមួយទៀតគឺមមែបាទណារោងអត់មានទេបាទអញ្ចឹងពេលវេលាល្អដែលប្អូនត្រូវចេញទៅរកណាហើយបើខុសពេលវេលាគឺឯងឯងទេបាទពេលវេលាល្អហើយបើសិនជាប្អូនមើលទៅថាជួបអ្នកណាញញឹមដាក់អ្នកណាហើយមើលពេលវេលាផងបើសិនជាពេលវេលាអត់ត្រូវនោះអត់បានទេអត់ជួបគ្នាទេណាបាទពេលវេលាល្អគឺវកហើយនឹងរកាខែវកខែវកហើយនឹងរកាខែវកប្រហែលខែ9ហ្នឹងហើយធៀបទៅខែខ្មៅវាព្រោះវាខុសថ្ងៃហ្មងមិនចាប់ពីថ្ងៃ1មកទេចាប់ពីថ្ងៃ5 6ខ្ញុំអត់ចាំដែរទេណា5 6 7 8អញ្ចឹងទៅចាប់ពីហ្នឹងទៅខែក្នុងខែ9ណាណាហើយនឹងរកាខែ10បាទវាខែខុសថ្ងៃខុសគ្នាអញ្ចឹងខ្ញុំអត់ជម្រាបជូនពីខែរបស់តាមសូរិយគតិទេបាទនេះយើងប្រើខែវកហើយនឹងខែរកាហើយសម្រាប់ឆ្នាំរោងឯណាបាទបើសិនជាយើងរកបានគូសំប្រកបគឺរកបានឆ្នាំរោងហ្នឹងទៅបាទយើងមិនហៅថាគូពីអតីតជាតិមកដែលថាចាំបាច់មកជួបយើងតែអាហ្នឹងអត់ទេអត់បានតរទៅសោះហើយអើទៅវាអាហ្នឹងកតាទេវតាកតាមេចាមកអញ្ចឹងមែនប៉ុន្តែវាស្ថិតនៅលើកតាដីការប្រព្រឹត្តរបស់យើងវាបែបណាឧទាហរណ៍ថាឆ្នាំរោងនឹងឯងគឺកតាទេវតាបញ្ជាក់មកនេះកតាទេវតាកំពុងបញ្ជាក់មកប្រាប់ថាគូសំប្រកបរបស់យើងគឺឆ្នាំរោងប៉ុន្តែឧទាហរណ៍ថាបើសិនជាយើងអត់ជួបគេហើយយើងធ្វើហីហីអានឹងចូលកតាមនុស្សហើយយើងធ្វើហីហីឬក៏កតាដីយើងមានន័យថាពេលវេលាហ្នឹងគឺយើងត្រូវទៅជួបគាត់ណាប៉ុន្តែយើងទៅជួបអ្នកផ្សេងអញ្ចឹងទៅឬក៏ការងាររបស់យើងចុះរវល់អញ្ចឹងទៅវាធ្វើឲ្យខកខានហើយបាទកតាទាំង3ហ្នឹងវាត្រូវសំគមគ្នាអញ្ចឹងណាបានទទួលបានហើយបើមិនអញ្ចឹងទេបងត្រូវជួបគូកំណានផ្សេងទៀតហើយជាគូហៅថាចាស់ព្រឹទ្ធចាស់ព្រេងដែរប៉ុន្តែវាមិនគូសំប្រកបសិតល្មួតដូចឆ្នាំរោងទេណាធៀបរបស់បងប៉ះចំឆ្នាំឆ្លូវហើយនឹងមួយសាញ់មួយទៀតបាទឆ្នាំឆ្លូវក៏បានមួយសាញ់ក៏បានបាទជាគូសំល្មមដែលចាស់ព្រឹទ្ធចាស់ព្រេងដែរហើយពេលវេលាល្អដែលបងរកគូនឹងបានគឺខែវកហើយនឹងរកាដូចគ្នាខែវកហើយនឹងរកា
បាទហើយពេលវេលាដល់គូក្នុងនេះខ្ញុំចន្លោះពីព្រោះវាច្រើនវាបង្ហាញមកច្រើនបងត្រូវជួបអ្នកនេះអ្នកនោះនៅខែនេះខែនោះអីចឹងទៅតរមដល់គូរបស់យើងអាហ្នឹងវាច្រើនខ្ញុំនឹងបង្ហាញជូននៅលើក្រោយនៅពេលដែលមានបាទហើយមួយទៀតបើសិនជាបងមានពិធីអាពាហ៍ពិពាហ៍ក្តីឬក៏ហៅថាយើងមិនហ៊ានជួបគាត់មានអ្នកខ្លះអត់ហ៊ានជួបគាត់ដោយផ្ទាល់ទេអញ្ចឹងយើងប្រើអ្នកនេះអ្នកនោះឲ្យទៅជួយសួរជាមេដើកជាអីជាចៅមហាអ្នកផ្លូវវែកប្រឡងកាយប្រឡោះអីចឹងទៅអាហ្នឹងគឺយើងត្រូវរកមើលឆ្នាំដែរណាគឺឆ្នាំជូតហើយនឹងវកបាទឆ្នាំជូតហើយនឹងវកនោះគេនាំលៀបសំណាងដល់យើងហើយបើសិនជាយើងរកខុសពីហ្នឹងឧទាហរណ៍ថាយើងរកឆ្នាំថោះបាទចំឆ្នាំថោះឲ្យឆ្នាំឆុងមួយយើងទៅហ្នឹងឲ្យទៅប្រកាសជាមានគ្រោះថ្នាក់ហើយណាបាទអានឹងចឹងអូខេខ្ញុំអស់អាបរិយាយអស់ប៉ណ្ណឹងហើយហើយសុំបញ្ចប់ប៉ណ្ណឹងដែរអាត្រុសត្រួសហើយម៉ោងកាន់តែច្រើនចិត្ត1ម៉ោងបាត់ហើយហើយបើសិនបន្តទៀតវាអាចកន្លះម៉ោងទៀតហើយនេះខ្ញុំនិយាយឲ្យសង្ខេបសង្ខេបទេហើយបងប្អូនកូនក្មួយដែលតាមដានហើយចង់ឲ្យខ្ញុំមើលរាសីជូនណាចង់សាកល្បងក្តីក៏តាក់តងមកខ្ញុំមកតាមរយៈ Telegram ខ្ញុំជូនខាងក្រោមហ្នឹងភ្ជាប់ជាមួយខាងក្រោមហ្នឹងបាទតាក់តងមកខ្ញុំមកគ្រាន់តែប្រាប់ខែថ្ងៃឆ្នាំកំណើតមកឬឲ្យបើសិនយើងមានម៉ោងទៀតក៏វារឹតតែល្អណាបើសិនជាចាំម៉ោងឲ្យបត់ចាំទេអាហ្នឹងក៏វាប្រាប់ត្រឹមខែថ្ងៃឆ្នាំមក3មុខហ្នឹងមកណាបាទហើយបើអត់បាន3មុខហ្នឹងយើងមើលអត់ត្រូវទេហើយបើឲ្យមកខុសក៏យើងមើលអត់ត្រូវដែរបាទអញ្ចឹងខ្ញុំជម្រាបជូនប៉ុណ្ណឹងចុះហើយការមើលខ្ញុំអត់យកលុយយកកាក់ទេណាបាទជម្រាបជូនអញ្ចឹងខ្ញុំអត់យកលុយយកកាក់ទេហើយបងប្អូនកូនក្មួយចង់មានទុកអីកង្វល់អីផ្សេងផ្សេងប្រាប់មកខ្ញុំមកខ្ញុំមើលជូនបាទហើយខ្ញុំបញ្ចប់ត្រឹមប៉ុណ្ណឹងចុះសូមអរគុណ